កោរពជំរាបសួរបងប្អូននិងប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍ការចូលមកកាន់ Channel TKa Life បាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងលើកយកខោរ៉ាសាស្ត្រហុងស៊ុយចិនសែដែលត្រូវនៅថ្ងៃពុធទី 27 ខែមករាឆ្នាំ2021លើកមកជំរាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីកុំអោយខាតពេលវេលាយូរសូមតាមដានសន្តាប់ទាំងអស់គ្នាតាមក្បួនហុងស៊ុយបានបញ្ជាក់ថា អ្នកដែលកើតចំឆ្នាំមហាសំណាងទាំង7មានឆ្នាំឆ្លូវខាលរោងមមីវចនិងឆ្នាំកុលនៅក្នុងថ្ងៃនេះលោកអ្នកផុតទុកអស់ភ័យជួបតែលៀបសំណាងកាក់កបនិងមុខរបរខ្លាំងលុយធំហូរចូលផ្ទះលើករិស័យអង្គុយលើគំនរទ្រព្យសម្បត្តិដ៏មហាសាលប្រកបទៅដោយសេរីសួស្តីវិបុលសុខគ្រប់ប្រការ ដែលចាត់ថាជាថ្ងៃមហាសំណាងមហាមង្គលបវរមហាប្រសារចាប់ពីពេលនេះតរៀងទៅតាមជើងលេខបានបញ្ជាក់ទៀតថានៅក្នុងថ្ងៃនេះផងដែរលោកអ្នកនឹងមានលៀបធំចូលផ្ទួនផ្ទួនធ្វើឲ្យជួនកាលលោកអ្នកហត់នឿយនឹងការប្រមូលទុកដាក់ទ្រព្យសម្បត្តិមាសប្រាក់លើកពេលណាណាទាំងអស់ឆ្នាំឆ្លូវគោនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចដោយបំណង មកនៃលៀបសំណាងគឺម៉ោង5:00ព្រឹកដល់ម៉ោង4:00ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ត្នោតលេខនៃលៀបសំណាងគឺលេខ789សូមលោកអ្នកខមមិនលេខ789ដើម្បីយកលៀបសម្បត្តិទេវតាទ្រព្យនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហូរហៀរដូចជាទឹកបាក់ទំនប់អញ្ចឹងដែរចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំឆ្លូវ រាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកទុំអ្នកទំនងការងារចរចារឿងអ្វីមួយពីព្រោះថារឿងអ្វីអ្វីតែងតែហុចផលជាផ្លែផ្កាមកវិញជានិច្ចរីឯអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកអាចរកស៊ីបណ្ដាក់ទុនជាទ្រង់ទ្រាយធំនិងអាចចេញទៅរកស៊ីនៅទីជិតទីឆ្ងាយអាចសំប្រកបទាំងអស់ហើយអាចរកផលកម្រៃបាន ក្រាន់បើជាងមុនផងដែររីឯការធ្វើដំណើរទៅកាន់ទីជិតទីឆ្ងាយជួបតែភាពសុខដុំជាដរាបដូចសពមួយដងរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំប្រុសស្រីអ្នកអាចសាងស្នេហាចាស់ថ្មីដោយមិនមានឧបសគ្គអ្វីច្រើនមករារាំងនោះទេឆ្នាំខាលខ្លាសេដ្ឋីចិញ្ចឹមមានបញ្ញាឆ្លៀសវៃ មានកំណត់ភឺថ្លាហើយអនាគតខ្លាយទៅជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនៃលៀបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ប្រផេះលេខនៃលៀបសំណាងគឺលេខ7777សូមលោកអ្នកខមមិនលេខ7777ដើម្បីយកលៀបសម្បត្តិមហាសេដ្ឋីមានលុយហូរហៀរដោយទឹកភ្លៀងធ្លាក់ពីលើមេឃចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំខាលរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែត ចំពោះការងាររកស៊ីជួញដូរមានការរីកចម្រើនរួតលាស់ទៅមុខជាលំដាប់នៅក្នុងរយៈពេលនេះតួអស់លោកអ្នកប្រកបមុខរបរកិច្ចការងារអ្វីក៏ដោយក៏អាចទទួលបានផលសម្រេចតាមបំណងប៉ងប្រាថ្នាទាំងអស់ហើយត្រូវបានបងប្អូនញាតិសន្តានជួយជ្រោមជ្រែងទៀតផងចំពោះបុគ្គលិកកម្មករដែលបម្រើការតាមស្ថាប័ននានានិងទទួលបានការកោតសរសើរព្រមទាំងការយកចិត្តទុកដាក់ពីសំណាក់ថៅកែឬចៅហ្វាយនាយ ក្រៅពីនេះបើលោកអ្នកមានដំណើរកំសាន្តទៅទីណាមកណាគឺប្រកបតែសេចក្តីសុខសែនសានទាំងពេលទៅនិងពេលត្រឡប់មកវិញចំពោះគូស្នេហ៍គឺមានភាពលោកលើនឹងគ្នាណាស់ឆ្នាំរោងពោះនាគរាជមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីមួយតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចដោយបំណងធ្វើកិច្ចការងារតូចធំមានតែអ្នកជួយគ្រប់គ្រង ទំនប់បំរងសពគ្រប់បែបយ៉ាងម៉ោងនៃលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង10យប់ពណ៌នៃលៀបសំណាងគឺពណ៌ទឹកក្រូចលេខនៃលៀបសំណាងគឺលេខ123សូមលោកអ្នកខមមិនលេខ123ដើម្បីយកលៀបសម្បត្តិអុកញ៉ាបារមីទេវតាស្ដេចញាតិសៀចេញភ្លាមនិងនាំសំណាងល្អចំពោះអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំរោងរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតចំពោះការងាររកស៊ីជួញដូរ មានការរីកចម្រើនរួតលាស់ទៅមុខជាលំដាប់នៅក្នុងរយៈពេលនេះតួអស់លោកអ្នកប្រកបមុខរបរកិច្ចការងារអ្វីក៏ដោយក៏អាចទទួលបានផលសម្រេច
tam bom nong pong pratna tieng oh hai trâu ban bong paon nhiet san dan chuoy chrom chrein tiet phong chompuo bokkolak kamakor dael bamrae ka tam sthaha ban nia ning totuol ban ka kaot sa sa prom tieng ka yok chet tuk dak pi somnak thau kae rue chawai nie krau pi ni ba lok neak mien damnae kom san tou ti na mok na keu prakop tae saklai sok sam san tieng pel tou ning pel trolop mok veng chompuo ku snae គឺ មាន ភាព លោក លើ នឹង គ្នា ណាស់ ឆ្នាំ មមី សេះ នាំ លៀប នាំ ជ័យ នាំ សុភៈ មង្គល ប្រាថ្នា អ្វី បាន សម្រេច ហើយ អនាគត ខ្លាយ ទៅ ជា អ្នក មាន ទ្រព្យ សម្បត្តិ ស្ដុក ស្ដម ម៉ោង នៃ លៀប សំណាង គឺ ម៉ោង 8 ព្រឹក ដល់ ម៉ោង 6 ល្ងាច ពណ៌ នៃ លៀប សំណាង គឺ ពណ៌ ក្រហម លេខ នៃ លៀប សំណាង គឺ លេខ 333 សូម លោក អ្នក ខមមិន លេខ 333 ដើម្បី យក លៀប សម្បត្តិ សំពោ លួង បារមី ទេវតា ស្ដេច នាគ និង ប្រទាន សម្បត្តិ មហា សេដ្ឋី មាន លៀប មាន ជ័យ មាន លុយ ចូល ហោ ហៀរ ចំពោះ អស់ លោក អ្នក ដែល កើត នៅ ក្នុង ឆ្នាំ មមី រាសី អស់ លោក អ្នក នៅ ក្នុង ថ្ងៃ នេះ ឡើង ខ្ពស់ ត្រដែត ចំពោះ ការ ងារ រក ស៊ី ជួញ ដូរ មាន ការ រីក ចម្រើន លូត លាស់ ទៅ មុខ ជា លំដាប់ នៅ ក្នុង រយៈ ពេល នេះ ទោះ អស់ លោក អ្នក ប្រកប មុខ របរ កិច្ច ការ ងារ អ្វី ក៏ ដោយ ក៏ អាច ទទួល បាន ផល សម្រេច តាម បំណង ប៉ង ប្រាថ្នា ទាំង អស់ ហើយ ត្រូវ បាន បង ប្អូន ញាតិ សន្តាន ជួយ ជ្រោម ជ្រែង ទៀត ផង ចំពោះ បុគ្គលិក កម្មករ ដែល បម្រើ ការ តាម ស្ថាប័ន នានា និង ទទួល បាន ការ កោត សរសើរ ព្រម ទាំង ការ យក ចិត្ត ទុក ដាក់ ពី សំណាក់ ថៅកែ ឬ ចៅហ្វាយ នាយ ក្រៅ ពី នេះ បើ លោក អ្នក មាន ដំណើរ កំសាន្ត ទៅ ទី ណា មក ណា គឺ ប្រកប តែ សេចក្តី សុខ សែន សាន ទាំង ពេល ទៅ និង ពេល ត្រឡប់ មក វិញ ចំពោះ គូ ស្នេហ៍ គឺ មាន ភាព លោក លើ នឹង គ្នា ណា ឆ្នាំ វក ស្វា មន្ត្រី ចិញ្ចឹម នាំ លៀប នាំ ជ័យ នាំ សុភៈ មង្គល ប្រាថ្នា អ្វី បាន សម្រេច ហើយ អនាគត ខ្លាយ ទៅ ជា អ្នក មាន ទ្រព្យ សម្បត្តិ ស្ដុក ស្ដម ម៉ោង នៃ លៀប សំណាង គឺ ម៉ោង 7 ព្រឹក ដល់ ម៉ោង 6 ល្ងាច ពណ៌ នៃ លៀប សំណាង គឺ ពណ៌ ស្វាយ លេខ នៃ លៀប សំណាង គឺ លេខ 111 សូម លោក អ្នក ខមមិន លេខ 111 ដើម្បី យក លៀប សម្បត្តិ អភិជន បារមី ទេវតា ស្ដេច នាគ សៀ ចិញ្ចឹម ភ្លាម សៀចិន ភ្លាម នឹង នាំ សំណាង ល្អ នឹង ប្រទាន សម្បត្តិ មហា សេដ្ឋី មាន លៀប មាន ជ័យ មាន លុយ ចូល ហោ ហៀរ ចំពោះ អស់ លោក អ្នក ដែល កើត នៅ ក្នុង ឆ្នាំ វក រាសី អស់ លោក អ្នក នៅ ក្នុង ថ្ងៃ នេះ ឡើង ខ្ពស់ ត្រដែត នៅ ក្នុង ថ្ងៃ នេះ ផ្ដល់ ផល ល្អ សម្រាប់ លោក អ្នក ទំនាក់ ទំនង ការ ងារ ចរចា រឿង អ្វី មួយ ពី ព្រោះ ថា រឿង អ្វី អ្វី តែង តែ ហុច ផល ជា ផ្លែ ផ្កា មក វិញ ជានិច្ច រី ឯ អ្នក ប្រកប មុខ របរ រក ស៊ី ជួញ ដូរ លោក អ្នក អាច រក ស៊ី បណ្ដាក់ ទុន ជា ត្រង់ ត្រី ធំ និង អាច ចេញ ទៅ រក ស៊ី នៅ ទី ចិត្ត ទី ឆ្ងាយ អាច សំ ប្រកប ទាំង អស់ ហើយ អាច រក ផល កំរៃ បាន គ្រាន់ បើ ជា មុន ផង ដែរ រី ឯ ការ ធ្វើ ដំណើរ ទៅ កាន់ ទី ចិត្ត ទី ឆ្ងាយ ជួប តែ ភាព សុខដុម ជា ដរាប ដូច សប មួយ ដង រី ឯ បញ្ហា សេចក្តី ស្នេហា កំឡោះ ក្រមុំ ប្រុស ស្រី អ្នក អាច សាង ស្នេហា ចាស់ ថ្មី ដោយ មិន មាន ឧបសគ្គ អ្វី ច្រើន មក រៀ រាំង នោះ ទេ ឆ្នាំ ច សំណក នាំ លៀប អកញ្ញា ចិញ្ចឹម មាន លៀប មាន សំណាង ឈ្នះ អស់ មាស សត្រូវ ប្រាថ្នា អ្វី បាន សម្រេច ហើយ អនាគត បាន ក្លាយ ទៅ ជា សទ្ធី ខាបតី ឬ ក៏ អភិជន ជាន់ ខ្ពស់ ម៉ោង នៃ លៀប សំណាង គឺ ម៉ោង 6 ព្រឹក ដល់ ម៉ោង 6 ល្ងាច ពណ៌ នៃ លៀប សំណាង គឺ ពណ៌ ត្នោត លេខ នៃ លៀប សំណាង គឺ លេខ 789 សូម លោក អ្នក ខមមិន លេខ 789 ដើម្បី យក លៀប សម្បត្តិ អកញ្ញា លុយ វល់ លាន បារមី ទេវតា ស្ដេច នាគ សៀ ចិញ្ចឹម ភ្លាម សៀ ចិញ្ចឹម ភ្លាម និង មាន សំណាង ល្អ និង ប្រទាន សម្បត្តិ មហា សេដ្ឋី មាន លៀប មាន ជ័យ មាន លុយ ចូល ហោ ហៀរ ចំពោះ អស់ លោក អ្នក ដែល កើត នៅ ក្នុង ឆ្នាំ ច រាសី អស់ លោក អ្នក នៅ ក្នុង ថ្ងៃ នេះ ឡើង ខ្ពស់ ត្រដែត ចំពោះ ការ ងារ រក ស៊ី ជួញ ដូរ មាន ការ រីក ចម្រើន លូត លាស់ ទៅ មុខ ជា លំដាប់ នៅ ក្នុង រយៈ ពេល នេះ ទោះ អស់ លោក អ្នក ប្រកប មុខ របរ កិច្ច ការ ងារ អ្វី ក៏ ដោយ ក៏ អាច ទទួល បាន ផល សម្រេច តាម បំណង ប៉ង ប្រាថ្នា ទាំង អស់ ហើយ ត្រូវ បាន បង ប្អូន ញាតិ សន្តាន ជួយ ជ្រោម ជ្រែង ទៀត ផង ចំពោះ បុគ្គលិក កម្មករ ដែល បម្រើ ការ តាម ស្ថាប័ន នានា និង ទទួល បាន ការ កោត សរសើរ ព្រម ទាំង ការ យក ចិត្ត ទុក ដាក់ ពី សំណាក់ ថៅកែ ឬ ចៅហ្វាយ នាយ ក្រៅ ពី នេះ បើ លោក អ្នក មាន ដំណើរ កំសាន្ត ទៅ ទី ណា មក ណា គឺ ប្រកប តែ សេចក្តី សុខ សែន សាន ទាំង ពេល ទៅ និង ពេល ត្រឡប់ មក វិញ ចំពោះ គូ ស្នេហ៍
cứ miên phiệp lột lờ nâng kìa nà. Chị nắm cầu, chị rục nôm liếp nôm chơi, nôm sốc phẹo mang cầu, Pratna vầy, bán xâm rạch, hai anh à cụt, khai tôi chưa nẹ miên trọp xâm mặt sọc đồm, mong ni liếp xâm nàng cứ mong pra môi bực, đó mong pra môi là nghịch, bố ni liếp xâm nàng cứ bố khiêu, lệch ni liếp xâm nàng cứ lệch, mô rối học sắp pram bầy, xóm lục nẹ khâm ăn lệch mô rối học sắp pram bầy, đâm bấy dục liếp xâm mặt áp bị chun, lối sọc, bá đâm mấy tế bà đá sạch nịa, xế chân phìm, xế chân phìm, nâng miến xâm nàng lò, nâng bà tiên xâm mặt mà hà sẽ thay, miền liếp, miến chơi, miến lối chôn hồ hìa, chung bố ở lục nẹ đại cát nô khổng chân nam con. Rìa xây ở lục nẹ nô khổng thang ngài ní lăng bố trọt đạt, nô khổng thang ngài ní, bà đó phò lò xâm rạp lục nẹ tùm nông ca nghìa, cho cha rương ở vầy mùi, bì bố thà, rương ở vầy, tánh tài hỏi phò chì phai phà ca mục vân chì nịch, rì anh nẹ bà gọp mục rộ bò rộng xì chuyên đồ, lục nẹ. Ách rộng xì bần đạm tuần chìa trông trê thùng, nâng ách chân tù rộng xì, nấu tì chật tì chì ngài, ách xóm bà gọp tiếng ọ. Hỏi ách, rộng phò gọm rai bàn, gọn bà chì nguồn phong đài, rì ai ca thơ đâm nà tù càng tì chật tì chì ngài, chúp tè phiếp xô cọ đồng, chìa đò rạp, đôi xóp mùi đò, rì ai bàn hà xe kê xe nè hà gồm lọc gồm mông, bà rộng. Nè ách xa xe nè hà chà thầm mây, đôi mân miên ô bà xa vầy, chì rán mục rìa ràng nụ tê. Bạn, bốc mai bong bà ôn ở lục lục xây nè niên cả nhà, chìa tí cổ rụp, nâng chìa tí rộp àn, nè tí hào ra xa nọc nông thang ngay nì, có đó tí bánh chọp. Khi nhóm bạn, có xóm thươi ca áp chìa xa rầy, rốt công hò khó chì con, đại cát miên lần, nấu ông lòng bê lê ca áp tha thị bài, đói ạ chìa tà nà. Hai có xóm, thươi ca buông xuống đọt cổ rụp bọt thọ xa sật phong tàng buông nọc nông lục. Xóm ở bốc mai bong bà ôn, đai lưng công bông tè tu xa. Chụp tài liếp xong nàng, miễn bọc thuần, dù xạ. Bố bình tổ đôi sập hẹo mang cùl, chia riêng rồ hột, xóm o cùn, nâng xóm cổ rộp lìa, chụp khỉa, nấu rò video, bắn tỏ bắn tọp tiệt.